ងារមកព័ត៌មានស្ដីពីវិស័យសារព័ត៌មានវិញម្ដងគឺថាសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានអំពាវនាវឲ្យអ្នកព័ត៌មានកម្ពុជាបំពេញកាតព្វកិច្ចរបស់ខ្លួនដោយមានសិលធម៌និងវិជ្ជាជីវៈការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017ព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគឺជាដំណើរលំហូរប្រជាធិបតេយ្យទៅមូលដ្ឋានដ៏សំខាន់នៅក្នុងការពង្រឹងអភិបាលកិច្ចល្អនិងការបន្តដំណើរឆ្ពោះទៅមុខបន្តទៀតរបស់មាតុភូមិកម្ពុជាដែលជារដ្ឋអធិបតេយ្យប្រកាន់យកការគ្រប់គ្រងដឹកនាំប្រទេសតាមរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញក្រោមបាវចនាជាតិសាសនាព្រះមហាក្សត្រនៅក្នុងនេះសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាមានកិត្តិយសសូមអំពាវនាវដល់អ្នកសារព័ត៌មាននិងអង្គភាពសារព័ត៌មានទាំងអស់បំពេញតួនាទីដ៏ពិសិដ្ឋរបស់យើងប្រកបដោយវិជ្ជាជីវៈសិលធម៌សេចក្តីថ្លៃថ្នូរនិងស្មោះត្រង់នៅក្នុងការចូលរួមចំណែកផ្សព្វផ្សាយព័ត៌មានពិតដែលមានគុណតម្លៃសម្រាប់ដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាសូមអំពាវនាវដល់អ្នកសារព័ត៌មាននិងអង្គភាពសារព័ត៌មានទាំងអស់ជៀសវាងឲ្យបាននៅផ្សាយព័ត៌មានចោចចាមរាមមូលបង្កាច់ធ្វើឲ្យមានការភាន់ច្រឡំការញុះញង់ការប្រមាថមាក់ងាយបរិហាគេនិងបំពានសិទ្ធិសេរីភាពនយោបាយរបស់បុគ្គលសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាសូមអំពាវនាវដល់អ្នកសារព័ត៌មាននិងអង្គភាពសារព័ត៌មានទាំងអស់ជៀសវាងដើរតួនាទីជាមេក្រូឃោសនានយោបាយដែលមានខ្លឹមសារប្រជាធិបតេយ្យពូតកុហកនិងបោកប្រាស់ប្រជាជនយើងមានចំណឿថាសុខភាពនៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជាគឺអាស្រ័យទៅលើគុណភាពនៃការគិតត្រឹមត្រូវរបស់ប្រជាជននិងការចូលរួមបានបំពេញលេញបាទរបស់ប្រជាជនព័ត៌មានពិតត្រឹមត្រូវនឹងជួយឲ្យយើងទាំងអស់គ្នាបានសម្រេចចិត្តបានត្រឹមត្រូវដោយតម្កល់ផលប្រយោជន៍ជាតិនិងស្មារតីសាមគ្គីជាធំសហភាពសាព័ន្ធបាទសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាសូមអំពាវនាវដល់អ្នកសារព័ត៌មាននិងអង្គភាពសារព័ត៌មានត្រូវជៀសវាងនៃការបំពេញតួនាទីដែលរំលោភលើការសម្ងាត់នៃការបោះឆ្នោតកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2017យើងបានទទួលរបាយការណ៍ថាអ្នកសារព័ត៌មាន2នាក់នៃកាសែត The Cambodia Daily មានឈ្មោះថា Peter Zumber ភេទប្រុសអាយុ39ឆ្នាំជនជាតិកាណាដានិងម្នាក់ទៀតឈ្មោះថាអូនខំភិបភេទប្រុសជនជាតិខ្មែរត្រូវបានប្រជាជននៅឃុំប៉ាតេស្រុកអូចាដៅខេត្តរតនគិរីប្តឹងដោយសារតែអ្នកទាំងពីរបានសួរប្រជាជនថាបោះឆ្នោតឯកណបៈណាដែលករណីនេះត្រូវចាត់ទុកថារំលោភសិទ្ធិឯកជនខាងនយោបាយនិងជាការរំលោភលើការសម្ងាត់នៃការបោះឆ្នោតសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជានឹងបន្តតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះករណីអ្នកកសែត2នាក់ដែលត្រូវបានប្រជាពលរដ្ឋប្តឹងនេះសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាក៏សូមអំពាវនាវនឹងជួនដំណឹងដល់អ្នកសារព័ត៌មានអង្គភាពសារព័ត៌មានព្រមទាំងអញ្ញាប័នស្ថាប័នសាធារណៈអញ្ញាធម៌មានសមត្ថកិច្ចនិងសាធារណជនទូទៅបានជ្រាបថាក្នុងករណីដែលមានសកម្មភាពដែលត្រូវចោទប្រកាន់បំពានទៅលើអ្នកសារព័ត៌មានឬអ្នកសារព័ត៌មានត្រូវបានចោទថាបំពានទៅលើបុគ្គលអង្គភាពស្ថាប័នឯកជននិងស្ថាប័នសាធារណៈសូមទំនាក់ទំនងតាមព័ត៌មានមកកាន់សហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាតាមលេខទូរស័ព្ទ077 338 131បាទនេះជាព័ត៌មានមួយពីខាងសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាគេថាធ្វើយ៉ាងណាស្នើសុំឲ្យអ្នកសារព័ត៌មាននៅកម្ពុជាទាំងអស់ក៏ដូចជាថាបានសារព័ត៌មានគឺអ្វីដែលសំខាន់គឺថាបំពេញកាតព្វកិច្ចរបស់ខ្លួនភារកិច្ចដ៏ល្អនោះឯងដើម្បីចូលរួមចំណែកនៅក្នុងការជំរុញសង្គមយើងឲ្យមានភាពល្អប្រសើរហើយអ្វីដែលសំខាន់ដើម្បីទៅដល់គោលដៅនោះគឺយើងត្រូវមានសិលធម៌វិជ្ជាជីវៈឲ្យបានត្រឹមត្រូវច្បាស់លាស់ហើយអ្វីដែលសំខាន់បន្ថែមទៀតផងដែរនោះគឺថាគោរពច្បាប់របស់កម្ពុជាចា៎
អរគុណយើងក៏សូមបញ្ចប់នៅព័ត៌មានជាតិសំខាន់សំខាន់វគ្គក្រោយយើងនឹងជួបជាមួយនឹងព័ត៌មានសន្តិសុខសង្គមវិញម្ដងសម្រាប់ពេលនេះអនុញ្ញាតសម្រាប់មួយភ្លែតសិន។